បាទ Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់សារជាថ្មីចូលមកកាន់ Channel របស់ខ្ញុំបាទព្រឹមព្រៃ Gaming បាទ OK អ្នកនរគ្នាបាទច្បាប់នេះផងដែរហើយអ្នកនរគ្នាហើយផងដែរខ្ញុំមកប្រាប់ setting អ្នកនរគ្នាខ្ញុំយកមកពីប្រទេសគេដែរអ្នកនរគ្នាអឺប្រទេសណានៅមើលតាម YouTube ហើយ setting ហ្នឹង setting snob អ្នកនរគ្នា setting ចូលក្បាលហើយអ្នកនរគ្នាមុនចូលវីដេអូនេះអ្នកនរគ្នាកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទមួយបាទដើម្បីទទួលបានវីដេអូបង្រៀន Headshot Snob Setting ថ្មីថ្មីបាទអរគុណច្រើនអ្នកនរគ្នាហើយអាទី1អ្នកនរគ្នាសេរីតា188អ្នកនរគ្នាសេរីតាមខ្ញុំទៅអ្នកនរគ្នាអត់ខុសទេអ្នកនរគ្នាឥឡូវយើងចូលលេងទៅមកទៅអ្នកនរគ្នាហើយសម្រាប់វគ្គនេះដែរគឺយើងលេងវគ្គហាត់ទេអ្នកនរគ្នាវគ្គហាត់យើងចង់ដឹងថា setting ហ្នឹងវាច្បាស់ការ100%អត់ទេអ្នកនរគ្នាហើយឥឡូវយើងចូលកន្លែងទូហប់នេះឡើងចង់បានទេពិបាកដល់នេះបាទអ្នកនរគ្នាឥឡូវយើងចូលកន្លែង snob អ្នកនរគ្នាយក snob ពីរគ្រាប់ហ្នឹងតែប៉ុន្តែការជំនាន់មុនខ្ញុំលេងខ្ញុំលេង snob 6គ្រាប់នេះប៉ុន្តែ16គ្រាប់បើតាមយើងលេងយើងពិបាកជួបប៉ុន្តែយើងដាក់តែ snob 2 2គ្រាប់ហ្នឹងឥឡូវយើងមកសាបាញ់ទៅអ្នកនេះអឺវាមិនដែរសត្រូវវាមិនដែរឈរយើងបាញ់ទៅឈរថ្មឹងឲ្យយើងបាញ់មិនចឹងអ្នកនេះឥឡូវយើងចូលសាបាញ់រះសាមើទៅយ៉ាចូលរេកន្លែងបន្តិចឥឡូវដើរចូលកន្លែងយកចូលវគ្គហាត់មកអ្នកនេះនិយាយរៀងតដិតអ្នកនេះតែថាប្រឡូកយើងចូលប្រឡូកវិញឥឡូវយើងតដិតវិញនេះបាទឥឡូវយើងសាបាញ់តិចសិនទៅបាទវាអត់ចូលក្បាលទេគ្នាជាមួយយើងចូលលេងដល់ពេលចូលសឹងគេមិនបាញ់ទេបាញ់ចូលក្បាលទេឥឡូវយើងចូលលេងមកទៅអ្នកគ្នាហើយមានការសរសើរអីអធិស្ឋានអ្នកគ្នាតែសារទៅទឹកថ្មីថ្មីអ្នកគ្នាបាទឥឡូវយើងចូលស្នាប់សពវាយបាញ់មកទៅយ៉ាស់ចូលស្នាប់ចូលក្បាលមួយយ៉ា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 ហើយយ៉ាស់ចូលសពអ្នកគ្នាអឺសម្រាប់ setting ដែរនេះដែរអ្នកគ្នាខ្ញុំយកមកពី TikTok អ្នកគ្នា TikTok នេះ setting នេះខ្ញុំយកមកពីប្រទេសគេហើយនេះ setting snob មាន setting snob setting អឺ M4 setting snob 2គ្រាប់ setting snob 6គ្រាប់និង MP40 អ្នកនរ setting MP40 អ្នកនរហើយឥឡូវយើងមកដាក់ snob លេងសិនហើយមើលវីដេអូក្រោយខ្ញុំដាក់ setting snob 6គ្រាប់ហើយនឹង setting MP40 អ្នកនរ M4 យទៅមានគ្រប់កំភ្លើងទាំងអស់គ្រប់ setting ទាំងអស់អ្នកនរប៉ុន្តែឥឡូវអាវគ្គនេះខ្ញុំដាក់ setting snob ឲ្យអ្នកនរសាកមើលសិនអឺទូរស័ព្ទនេះវារៀងកាំងកាំងនៅនេះជាស្រ័យចូលណុកចូលណុកចូលណុកមកនេះដោយសារតែវគ្គហាត់យើងមិនបាច់ខ្វល់ច្រើនទេយើងសាកតែកំភ្លើងឲ្យបងប្អូនបាញ់នេះចូលក្បាលមួយអ្នកនេះចូលក្បាលអញ្ចឹងអ្នកសំខាន់ឲ្យតែយើងចេះតិចនិចបាញ់យើងមានតកោអីគ្រប់គ្រាន់យើងអាច snap យ៉ាអាពេលនោះបាញ់មកពីមុខបាទអ្នកនេះណៃមែនតើអ្នកនេះអ្នកនេះបើជាស្គាល់ខ្ញុំហីអ្នកខ្លះក៏ស្គាល់អ្នកខ្លះក៏មិនស្គាល់ទេដោយសារតែខ្ញុំទៅចូលប្លុក YouTube ថ្មីអញ្ចឹងអ្នកនេះពីមុនខ្ញុំធ្លាប់ធ្វើ YouTube ដែរកាលពីជំនាន់ Bro ហុង Bro វិសាល Bro អឺពូ KH អីសើខ្ញុំស្គាល់ទាំងអស់អ្នកនេះអឺ Bro អារលាយហ្នឹងសើខ្ញុំស្គាល់ទាំងអស់គ្នាបាទហើយធ្លាប់បាញ់ប៉ះដូចគ្នាសតតែដៃ YouTube ដូចគ្នាឥឡូវយើងសាក់ស្នប់ពីរគ្រាប់មួយសិននេះយ៉ាតកតកណានេះយ៉ាបាទបាទបាទនេះបាញ់អត់ត្រូវនេះវាឆ្ងាយពេកនេះវាឆ្ងាយទេវាបាញ់អត់ត្រូវនិយាយធម្មតាស្នប់បាញ់មកចិត្តចិត្តទៅនេះឆ្មក់ស្នប់សម្រាប់តែឆ្មក់ទេនេះបើសិនជាយើងបាញ់លក្ខណៈថាអឺពីចងាយនឹងបាញ់មិនកើនេះមានពី file នេះដឹងនេះហើយមានការឆ្លងនេះចូលក្បាលមួយនេះប៉ុន្តែវាណុកនេះគេណុកតែខ្ញុំទេអ្នកគ្នាដោយសារតែយើងបាញ់អត់ព្រៀងទៅយើងសាកបែកបាញ់ក្បាលបើសិនជាយើងមានតកយើងគប់តកបាញ់ទៅគប់តកទៅវាបានគ្រាប់អ្នកគ្នាអ្នកគ្នាបាទអ្នកគ្នាហើយចង្វាក់នេះបាទយើងលើយើងរត់ទៅរមមនុស្សមិនបាច់ខ្លាចទេអ្នកគ្នាវាគ្មានដករែងដកអីវាយើងប្រហែលទេឥឡូវជប់បាញ់សិនខំមួយចូលណុកមួយបាទបាទយេអាប៉ែនេះយ៉ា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 ឡើងលើដាក់ឯងហ្មងទៅបាទអ្នកនេះបាទឥឡូវយើងស្នប់ដាក់តកោមួយសិនបាញ់កៀងកៀងនៅគ្នាវាក្តៅពេកវាក្តៅវារៀងកៀងកៀងមើលតិចនឹងហៅតកោមួយដើម្បីធ្វើវីដេអូនៅគ្នាមើលវាភ្លឺភ្លានទៅនេះបាទបាទនៅចង្វាក់នេះបាទឥឡូវដាក់ប្រូនេះមួយទៅបាទម៉ៃមែនទេនៅនេះឥឡូវស្វាអ៊ូខងមកហើយយើងដាក់អ៊ូខងមួយធម្មតាបើយើងមានតកយើងគប់តកទៅនៅនេះអានេះវគ្គហាត់ដល់ពេលវគ្គហាត់នេះមិនខ្វល់ច្រើនទេចូលក្បាលមួយនេះចូលក្បាលណុកទៀតណុកតែខ្ញុំទៀតបាទបាទជាស្អីនេះឥឡូវយើងបាញ់មកវគ្គនេះបាទវគ្គនេះអញថាវគ្គចុងក្រោយក៏វគ្គមានបន្ទោទៀតចាំមើលបាទយើងហក់ទៅបាញ់ប្រូនេះមួយចូលក្បាលមួយនេះចូលក្បាលទេបាញ់ចង្ងាយចូលក្បាលពាក់នេះមួយទៀតចូលក្បាលមួយទៀតនេះកញ្ញាបាទហើយអានេះយើងបាញ់មិនខ្វល់ច្រើនមិនគប់គោអីគប់អញញ៉ៃទេព្រោះអីវគ្គហាត់ងាប់ចូលងាប់ចូលលេងសាថ្មីងាប់ចូលលេងសាថ្មីបាច់ខ្វល់ច្រើនទេនៅនេះឥឡូវយើងចូលទៅយ៉ាណុកមួយបាត់ហើយជន់មីនយ៉ាងមិញមើលមិនសូវច្បាស់នេះនេះឥឡូវយើងចូលបាញ់វគ្គសាថ្មីបានចុយយ៉ាមិនទាន់ដឹងអីផងឥឡូវណុកទៀតនៅនេះបាទណៃមែនតើឥឡូវយើងរត់យ៉ាច្រឡំបាទបាទអ្នកនេះឥឡូវយើងចូលបាញ់មួយសាទៀតណុកមួយសាទៀតណុកមួយសាទៀតអ្នកនេះ setting នេះ setting ល្អប៉ុន្តែគាត់ថាបើយើងលះ OK អ្នកនេះ setting នឹងវាសេរីរកក្បាលមកចប់មកនេះ ណាស់តែយើងមានតកយទៅធម្មតាយើងយើងលេង rank វាមិនដូចយើងបាញ់ direct យកទេ rank តែអឺមានពួនខ្លះមានអីខ្លះសម្រាប់យើងអស់ rank OK អស់ rank ចាំមើលទីទៀតខ្ញុំប្រាប់ពីកលឹះដែលយើងអស់ rank បាន Hero X ខ្ញុំ Hero X ផ្កាយ4ណាអ្នកគ្នាចិត្តឡើងចិត្តផ្កាយ5ណាអ្នកគ្នាអរគុណច្រើនអ្នកតគ្នាវីដេអូនេះយើងមាន